សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់ហើយនៅថ្ងៃនេះខ្ញុំបានស្តង់ដែរបានវិលត្រឡប់មកវិញទៀតហើយក៏បានដកស្រង់នូវចំណោទមានថ្មីក្តៅដែលតកតងទៅនឹងវិស័យកីឡារបស់ព្រះរាជាណាចក្រកម្ពុជាដើម្បីលើកយកមកអានជម្រាបចាយជូនដល់ពុកម៉ែបងប្អូនសម្រាប់នឹងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KH យើងខ្ញុំបើសិនជាពុកម៉ែបងប្អូនពូអ៊ំមីងមាពេញចិត្តនឹងវីដេអូរបស់យើងខ្ញុំសូមកុំភ្លេចចុចជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីជាបន្តបន្ទាប់ទៀតដែលតកតងទៅនឹងវិស័យប្រដាល់គុនខ្មែរនៅក្នុងដៃនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីដែលតកតងទៅនឹងឡៅចន្ទ្រាអញ្ចឹងឡៅចន្ទ្រាត្រៀមខ្លួនប៉ះនឹងអធិរាជប្រដាល់នៅចុច One Championship ត្រៀមទាំងអស់គ្នាកូនខ្មែរអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅសាច់រឿងឡៅចន្ទ្រាមុនដូចតទៅប៉ុណ្ណឹងលំមវាយឲ្យកីឡាករអ៊ីរ៉ង់នេះក៏មានប្រវត្តិប្រកួតល្អគួរសមដែរហើយគេពេញហាត់ពេញវាយគេធ្លាប់ឡើងសង្វៀនថៃវ៉ៃMX Super Champ ហើយសង្វៀននៅភូមាក្រាន់តែមិនសូវឈ្នះហ្នឹងហើយគេធ្លាប់ចាញ់អាវតានចាញ់យត Diesel ដែលទៅឈ្នះសុភានៅបាយ័នធ្លាប់ចាញ់បងប្អូនភ្លោះសែនសរិបាទធ្លាប់ស្មើជើងខ្លាំងភូមាសូលីនអ៊ូតែធ្លាប់ឈ្នះហ្វាសរៈដែលដៃគូចាស់ឡៅចាប់ត្រីតែមកខ្មែរពីរដងអត់ដៃឈ្នះទេចាញ់ខ្លឹមខ្មៅនិងនីសុភីចាញ់សុភីនិងចាញ់ខ្លឹមខ្មៅអញ្ចឹងសង្ឃឹមថាឡៅចន្ទ្រាមិនភ័យមិនខ្លាចហើយមិនរត់ទៅចោះតែបើចាញ់សុភីនិងខ្លឹមខ្មៅតែចន្ទ្រាវាយមិនឈ្នះទេនោះលំមដឹងខ្លួនហើយនេះគឺជាសាច់រឿងដែលតកតងទៅនឹងឡៅចន្ទ្រាដែលត្រូវប៉ះជាមួយនឹងកីឡាករក្រុមនៅស្ថានីយ៍ទូរទស្សន៍ CBS អញ្ចឹងតកតងទៅនឹងឡៅចន្ទ្រាមករយៈចុងក្រោយនេះក៏ឃើញថាវាយរៀងកាច់ឡើងវិញក្រោយពីផ្ដួលកីឡាករថៃគុនក្រុងភេបសិល្បៈក្បាច់គុនខ្មែរគឺជារបស់ខ្មែរពួតអមការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ជើងឯកប៉ះគ្នារបស់គូជុលអញ្ចឹងឃើញថាកុំតែគុនក្រុងថេបទាត់ចូលកភ្លៀងមកជើងកុំអីឡើងចន្ទ្រាមិនទាត់ឲ្យគុនក្រុងថេបខូចដៃអញ្ចឹងកីឡាករកម្ពុជារបស់យើងយើងឃើញថាបើសិនជាទាត់ច្រើនល្អល្អជាងចូលចាប់នៅសង្វៀនធំធំគេវាយអត់ស្អីឲ្យចូលចាប់ទេយើងដឹងហើយថាភាគច្រើនគឺគេឲ្យយើងអវាយប្រយោលឲ្យបានច្រើនវាព្រួយការវាយប្រយោលវាល្អមើលបើវាយគីអោបរត់នេះគឺយ៉ាប់បន្តិចសម្រាប់អ្នកទស្សនាណាហើយបើកំណត់ខ្ញុំវិញខ្ញុំចង់ឲ្យឡាយចន្ទ្រាវាយតម្រង់ដូចពេលដែលខ្លួនប្រកួតជាមួយនឹងកីឡាករគុនក្រុងថៃអញ្ចឹងគឺទាត់នេះទាត់អត់ចាញ់សុខលែកប្រមាណទេណាទាត់យកបើសោះហាវមើលតែញាក់សាច់ចន្ទ្រាញាក់សាច់ចន្ទ្រាអញ្ចឹងតើតើទៅនឹងសាច់រឿងឡាយចន្ទ្រាក៏សូមបញ្ចប់យើងចូលទៅសាច់រឿងខុនស៊ីចាន់អត្រីមខ្លួនក៏ក្រៅប្រព័ន្ធ Championship ដូចតទៅមកហើយពុកម៉ែបងប្អូនគុនខ្មែរមានឈ្មោះប្រកួត MMA នៅសង្វៀន One Championship សារជាថ្មីកីឡាករគុនខ្មែរខុនស៊ីចាន់នឹងវិលចូលសង្វៀន One Championship នៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019ក្នុងកម្មវិធី One Championship នៅទីក្រុងម៉ាណីលប្រទេសហ្វីលីពីនដោយត្រូវប៉ះកីឡាករឥណ្ឌាបាទរ៉ូសាន់មកណាំបាទបាទត្រូវប៉ះកីឡាករឥណ្ឌាអញ្ចឹងខុនស៊ីចាន់ត្រៀមខ្លួនបានល្អបាទសម្រាប់ការប្រកួតនេះខុនស៊ីចាន់ដែលជាកូនសិស្សរបស់លោកអាឡាន់នៅក្នុងក្លឹបភ្នំពេញ MMA ធ្លាប់ប្រកួតក្បាច់គុនចម្រុះ6ដងក្នុងនោះមាន3ដងទៅ One Championship ដោយទទួលបានជ័យជំនះ1ដងនិងចាញ់2ដងប្រកួតចុងក្រោយខុនស៊ីចាន់ចាញ់កីឡាករឥណ្ឌូនេស៊ីRodi Agustin កាលពីខែកុម្ភៈឆ្នាំ2019ចំណែកឯ Rusan វិញគឺ
ឺជាជើងឯកចំបាប់បណ្ឌីដែលធ្លាប់ប្រកួត MMA 5ដងទទួលបានលទ្ធផលឈ្នះ3ដងនិងចាញ់2ដងប៉ុន្តែមិនមែននៅក្នុងស្ថាប័ន One Championship នោះទេប្រកួតចុងក្រោយចាញ់កីឡាករកាន់តារ៉ាច់បាទអូឈ្មោះឌីបាទក្នុងកម្មវិធី SFL ដែលជាស្ថាប័ន MMA របស់ឥណ្ឌាកាលពីខែមីនាឆ្នាំ2018បច្ចុប្បន្នរ៉ូសានកំពុងសងំហ្វឹកហាត់បង្កើនក្បាច់គុណរបស់ខ្លួននៅក្លឹបEvo MMA ដែលជាក្លឹបធំបំផុតលំដាប់ស្តង់ដារនៅសង្ហបុរីអញ្ចឹងតកតងទៅនឹងសាច់រឿងខុនស៊ីចាន់យើងដឹងស្រាប់ហើយខុនស៊ីចាន់ចេញទៅប្រកួតនៅសង្វៀន One Championship ឃើញថាមិនសូវជាកាក់កបទេហើយទៅច្រើនតែស្រឡប់ទៅ3ដងជាមួយនឹងចាក់គុណខ្មែរគឺជារបស់ខ្មែររ៉ូឌីអាគូស្ទីអេរ៉ាន់ដូនេស៊ីនេះគឺចាញ់កីឡាករចាន់រតនានៅទឹកទី2ដោយចាន់រតនាវាយឲ្យបោះបង់ការប្រកួតអញ្ចឹងតកតងទៅនឹងកីឡាករកម្ពុជាផ្នែក MMA ខ្ញុំតែងតែទទួលសុំមិនបានថាចាន់រតនាជាអធិរាជស្ដេចបដាល់អីទេតែគាត់ថាយកចាន់រតនាធ្វើជាគំរូក៏វាល្អដែរបើសិនជាយើងចង់ឈានជើងឆ្ពោះទៅដល់ផ្នែកជើងឯកពិភពលោកនៅក្នុងស្ថាប័ន One Championship ផ្នែក MMA ដោយសារចាន់រតនាវាយតាំងពីគីឡូ6ក្រាស់រហូតធ្លាក់មកដល់គីឡូ61ចឹងកីឡាករកម្ពុជាកម្រមានកីឡាករណាដែលធ្វើបានដូចចាន់រតនាណាគេច្រើនគឺវាយពីគីឡូតូចឡើងទៅគីឡូធំតែចាន់រតនាវាយពីគីឡូធំធ្លាក់មកគីឡូតូចឃើញថារូបរាងចាន់រតនាមករយៈចុងក្រោយនេះឃើញថាកីឡាករវ័យក្មេងសាច់សុំខ្មាស់គាត់ហើយហើយដល់ស្រាប់ហើយចាន់រតនាវាយតាំងពីសេរីកៅរំចង់ណាវាយតាំងពីសេរីអូជាច្រើនវងណយឥឡូវឃើញដឹងស្រាប់ហើយថាសាច់ចាន់រតនាហើយនឹងកីឡាករដែលវាយចំនួនគាត់នឹងឃើញថាសាច់គ្រប់នេះឆ្ងាយមែនតើចាន់រតនាសាច់ហាប់ណែនប៉ែហើយឃើញហើយដឹងហើយថាចាន់រតនាវាយនៅសង្វៀនពាន់ Championship 3ទឹកក្នុងមួយទឹក5នាទីហើយវាយ3ទឹកឃើញថាកម្លាំងសុខទាំងបោកកាច់ម៉ាត់អត់តមកចប់គឺឃើញថាចាន់រតនានៅតែរក្សាទម្រង់នៃការប្រកួតបានយ៉ាងល្អខុសប្លែកពីកីឡាករបដាល់សេរីរបស់កម្ពុជាយើងមួយចំនួនឃើញថាវាយ3ទឹករកថានឹងហើមដកមិនចង់ដងអាហ្នឹងគឺជាការប៉ុតអញ្ចឹងតកតងទៅនឹងការខ្លាំងសុខគឺគ្មានអីក្រៅពីការហ្វឹកហាត់ទេហាត់ហ្វឹកហាត់របស់ដល់សុខរបស់យើងក៏អត់ល្អដូចគ្នាអានឹងទៅវិញចាំវាមិនខកអីពីការលេងបាល់ទេលេងបាល់តាត់បើសិនជាយើងអត់ព្យាយាមរត់ទេរត់តែ10នាទីទៅ20នាទីហ្នឹងគឺយើងចាំសອບគ្រប់ហើយអញ្ចឹងតកតងទៅនឹងខុនស៊ីចាន់ខ្ញុំគិតថាខុនស៊ីចាន់ទៅវ័នម្ដងនេះក៏រត់តែប្របាកដោយត្រូវប៉ះនឹងកីឡាករជើងឯកចំបាប់កំពូលរបស់ឥណ្ឌាអញ្ចឹងយើងប្របាកក្នុងការប្រកួតមួយទេអញ្ចឹងយើងងាកទៅក្រោយវិញតកតងទៅនឹងឡាវចន្ទ្រាដែលត្រៀមខ្លួនប្រកួតជាមួយកីឡាករខ្មែរបើសិនជាឡាវចន្ទ្រាមិនប្រើយុទ្ធសាស្ត្រតាត់ឲ្យបានច្រើនទេនឹងអាចបបាក់ស៊ីកីឡាករអ៊ីរ៉ង់ដោយអ៊ីរ៉ង់នេះគេធ្លាប់ប្រឡូកនឹងសង្វៀនធំៗដូចជាថៃហ្វៃដល់ MX Super Champ ពិសេសគឺសង្វៀន WLC World Level Champion របស់ភូមាអញ្ចឹងកត្តាទាំងអស់នេះហើយដែលជំរុញឲ្យកីឡាករអ៊ីរ៉ង់មានសមត្ថភាពខ្ពស់សម្រាប់ការប្រកួតក៏ប៉ុន្តែគេមិនសូវកាក់កបនៅទឹកដីកម្ពុជាទេដោយមកលើកទី1ចាញ់កីឡាករអែមក្លំខ្មៅហើយលើកទី2គឺចាញ់កីឡាករឡុងសុភីហើយលើកទី3នេះគឺត្រូវប៉ះជាមួយនឹងកកឡាវគឺឡាវចន្ទ្រាអញ្ចឹងតកតងទៅនឹងឡាវចន្ទ្រាមានការសំណុំពរច្រើនហើយក៏មានការវិគុណចាស់ដៃសម្រាប់ការប្រកួតកន្លងមកឃើញថាឡាវចន្ទ្រាត្រូវតែកែប្រែបើសិនជាយើងជាអ្នកស្នងសិល្បៈក្បាច់គុណបុរាណខ្មែរយ៉ាងពិតប្រាកដគេរីគុណក្នុងនៃស្ថាបនាច្រើនដងយើងគួរតែកែបើសិនជាយើងមិនកែគេរីគុណជន់ប្រលិចកំខឹងគេអានេះខ្ញុំមិនហ៊ាននិយាយអ្វីដែរនៅសារឥឡូវនេះកីឡាករកម្ពុជាយើងយើងដឹងស្រាប់ហើយបើនៅក្នុងស្រុកយើងរីគុណដើម្បីស្ថាបនាច្រើនក៏ប៉ុន្តែនៅមិនកែតែនៅមិនកែពេលដែលចេញទៅប្រកួតនៅក្រៅស្រុកបាត់ដឹងថាលទ្ធផលនឹងវាក្រំគ្រាដល់អ្នកគ្រប់គ្រងកម្រិតណាគឺយើងចេញទៅឃើញថាវាយគូឯកនៅ Super Champ គឺត
ទៅ6 7គូហើយអត់តន់មានឈ្នះបានមួយគូមកវិញទេចំណែកគេវិញមកស្រុកខ្មែរដូចជាមិនសូវល្បីដូចជាខ្មែរទៅវាយទៅហើយអានឹងគឺជាការប៉ັດហើយពុកម៉ែបងប្អូនចូលរួមខមមិនលើកទឹកចិត្តដល់កីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាឡាវចាំត្រៀមដែលត្រៀមខ្លួនប្រកួតជាមួយនឹងជើងឯកដែលឆ្លងអត់ដែរនៅមកពីអឺរ៉ង់និងក៏ក្រៅវ៉ាន់ឆេមៀនស៊ីបហើយកូនខ្មែរមានឈ្មោះប្រកួតទៀតហើយនៅសង្វៀនវ៉ាន់ដែលរៀបចំប្រកួតនៅទីក្រុងម៉ានីលរបស់ប្រទេសហ្វីលីពីនអញ្ចឹងតើតោងតើនៅសាច់រឿងទាំងអស់ក៏សំបញ្ចប់ជាចុងក្រោយប្រដាល់គេឯងឬក៏គុណខ្មែរប្រដាល់សូមអង្គការគ្រប់និងជម្រាបលាបាទសិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថា